អូខេសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងមេរៀនទី1នេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបង្កើត account Alibaba ហើយនៅក្នុងមេរៀននេះដែរក៏ខ្ញុំនឹងបង្ហាញតទៅនឹងការបង្កើត Gmail ឲ្យខ្លួនឯងអញ្ចឹងបងប្អូនអាចរៀនបង្កើត Gmail ឲ្យខ្លួនឯងដើម្បីអីដើម្បីថ្ងៃក្រោយទៅយើងទិញទូរស័ព្ទថ្មីមកយើងមិនបាច់ឲ្យជាងតឡើងឬក៏បង្កើតតទៅនឹង Gmail ដើម្បី connect ជាមួយនឹង Play Store ក៏បានដែរអញ្ចឹងមេរៀននេះអ្នកនរគ្នាមើលពីដើមដល់ចប់ទៅខ្ញុំទី1ខ្ញុំបង្ហាញតទៅនឹងការបង្កើត Gmail ទី2ខ្ញុំនឹងបង្ហាញពីរបៀបregister Gmail ជាមួយនឹង account Alibaba ហើយយើងប្រើ Gmail ហ្នឹងគឺដើម្បីធ្វើការភ្ជាប់ Visa card ក្នុងការទូទាត់លុយទៅឲ្យ Alibaba ព្រោះ Gmail ហ្នឹងវាសំខាន់ណាស់និយាយទៅនឹងការបង្កើត account Alibaba ហ្នឹងយើងចាំបាច់ត្រូវតែ register ជាមួយនឹង Gmail ដូច្នេះហើយខ្ញុំចង់ឲ្យអ្នកនរគ្នារៀនចេះបង្កើត Gmail ដល់ខ្លួនឯងយើងអាចប្រើ Gmail ហ្នឹងដើម្បីធ្វើជាគេហៅថាអត្ថប្រយោជន៍ផ្សេងៗអូខេឥឡូវខ្ញុំទៅបង្ហាញតែម្ដងទៅតាមពិតនៅក្នុងទូរស័ព្ទរបស់ខ្ញុំនេះគឺខ្ញុំមាន Gmail ស្រាប់ហើយតែឥឡូវខ្ញុំអត់ប្រើប្រាស់ Gmail ហ្នឹងទេគឺខ្ញុំប្រើ Gmail ថ្មីហើយខ្ញុំបង្កើតថ្មីដើម្បីឲ្យបងប្អូនចេះដែរអូខេឥឡូវមុននឹងទៅដល់ការបង្កើត Gmail ខ្ញុំសូមណែនាំសិនអញ្ចឹង Gmail នៅកន្លែងណា Gmail នៅក្នុងនេះណាអ្នកនរគ្នាអាចចូលមើលទៅនេះកន្លែងនេះគេដាក់ Gmail ហ្នឹងអញ្ចឹងយើងចង់ដឹងថាទូរស័ព្ទយើងប្រើ Gmail ឈ្មោះអីយើងអាចចូលទៅក្នុងហ្នឹងទៅហើយយើងចុចកន្លែងនេះទៅយើងចុចទៅឃើញហើយអូខេអ្នកនរគ្នាឃើញនេះខ្ញុំប្រើ Gmail មួយនេះតាមពិត Gmail ខ្ញុំមានច្រើនអានេះខ្ញុំប្រើផ្លូវការប៉ុន្តែដោយសារខ្ញុំធ្វើការបត់បង្ហាញអញ្ចឹងខ្ញុំអត់យកអា Gmail ផ្លូវការហ្នឹងយកមកបង្ហាញទេខ្ញុំ Gmail នេះក៏ផ្លូវការដូចគ្នាតែគ្រាន់តែយើងមានទូរស័ព្ទ2អីអញ្ចឹងទៅយើងអាចបង្កើតលើសពី2ពី3អានេះ Gmail នេះអ្នកនរគ្នាត្រូវយល់ណាខាងក្រោមនេះដាក់រស្មីទេស77@gmail.com អាហ្នឹងគេហៅ Gmail ហើយអញ្ចឹងធម្មតាជាទូទៅនៅក្នុង Play Store នៅពេលដែលអ្នកនរគ្នាទិញទូរស័ព្ទថ្មីមកយើងត្រូវការមាន Gmail ហ្នឹងទើបអាចធ្វើការ connect ហើយ download កម្មវិធីផ្សេងៗនៅក្នុង Play Store បានអញ្ចឹងណាហើយដូចគ្នាសម្រាប់ការបង្កើត account Alibaba អ្នកនរគ្នាត្រូវប្រើប្រាស់ Gmail ហ្នឹងដើម្បីធ្វើការ register ជាមួយនឹង account Alibaba ព្រោះអីវាងាយស្រួលក្នុងការយើង pay លុយទៅឲ្យខាងកងចក្រដោយមិនបាច់ឆ្លងកាត់ភ្នាក់ងារវាលុយទេគឺយើងប្រើប្រាស់ Gmail របស់យើងភ្ជាប់ជាមួយនឹង Visa card ឬក៏ Master card ដើម្បីធ្វើការទូទាត់ payment ទៅឲ្យខាងកងចក្រផ្ទាល់តែម្ដងអូខេឥឡូវមុនទៅដល់ការបង្កើតខ្ញុំបង្ហាញមួយទៀតនៅកន្លែងណាដែល Gmail អ្នកនរគ្នាអាចចូលមើលបាននៅក្នុង Play Store នេះក៏ដូចគ្នាដែរនេះអ្នកនរគ្នាមើលខាងលើកន្លែងនេះណាអញ្ចឹងយើង select លើវាមកអ្នកនរគ្នាឃើញទេ Gmail ដែលខ្ញុំប្រើនៅ connect ជាមួយ Play Store ខ្ញុំប្រើហ្នឹងអញ្ចឹងយើងអាចប្រើហ្នឹងដើម្បី download កម្មវិធីផ្សេងៗបានអញ្ចឹងណាអូខេឥឡូវប្រហែលជាអ្នកនរគ្នាយល់ហើយតើទៅ Gmail អញ្ចឹងអ្នកនរគ្នាមុននឹងធ្វើការបង្កើតអ្នកនរគ្នាមើលដែលយកទៅដាក់ហើយនៅពេលដែលអ្នកនរគ្នាបង្កើតគឺយើងត្រៀមប៊ិចមួយមកដើម្បីកត់តើទៅ Gmail របស់យើងក៏ដូចជា password របស់យើងអញ្ចឹងណាកុំឲ្យវាភ្លេចអូខេឥឡូវខ្ញុំបិទវិញអញ្ចឹងឥឡូវខ្ញុំទៅបង្ហាញពីរបៀបបង្កើត Gmail តែម្ដងទៅណាអញ្ចឹងអ្នកនរគ្នាត្រូវចូលមកកន្លែង Gmail មិញហ្នឹងអូខេហើយយើង select នៅលើ Gmail នេះបន្តមកអ្នកនរគ្នាត្រូវធ្វើម៉េចទៀតយើងចុចទៅលើកន្លែង Gmail មកខ្ញុំបង្ហាញហ្នឹងហើយយើងយកពាក្យ add other account បានថាយើងបង្កើតថ្មីយើងអត់ប្រើប្រាស់ Gmail នេះទេអញ្ចឹងបើអ្នកនរគ្នាចង់ប្រើប្រាស់ Gmail ហ្នឹងក៏បានដែរនិយាយទៅបង្កើត account Alibaba បើសិនជាយើងថាអត់ចង់បង្កើតថ្មីទេយើងប្រើប្រាស់ Gmail ដែលមានស្រាប់នៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាទៅយើងគ្រាន់តែថាធ្វើការតាមណែនាំរបស់ខ្ញុំទៅប៉ុន្តែឥឡូវខ្ញុំបរៀនពីរបៀបបង្កើតតែម្ដងអូខេយើងចុចលើពាក្យ add other ហើយបន្ទាប់មកយើងយកទៅលើ Google ខ្ញុំបើកសោសិនព្រោះខ្ញុំដាក់ password នៅពេលមកដល់កន្លែងនេះយើងឃើញគេដាក់ email our port ចឹងបានថាយើងបង្កើត Gmail អ្នកនរគ្នាហើយក៏ដាក់ phone កន្លែងនេះ Google account នេះយើងចង់ដាក់លេខទូរស័ព្ទយើងឬក៏ដាក់ email យើងដើម្បីចូលទៅ Google account ប៉ុន្តែកន្លែងហ្នឹងយើងអត់យកហ្នឹងទេយើងយកកន្លែងនេះ create account បានន័យថាយើងបង្កើត Gmail អ្នកទាំងអស់ select លើ create account ហ្នឹងទៅបន្ទាប់មកចេញពីអញ្ចឹងអ្នកទាំងអស់គ្នាយកខាងលើណាសូមណែនាំយកខាងលើយើងមិនមែនលក្ខណៈ business ទេអូខេមកដល់កន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដាក់ឈ្មោះបានន័យថាឧទាហរណ៍ថា first name និង last name ហ្នឹងអ្នកទាំងអស់គ្នាដាក់ឈ្មោះហើយនឹងតកូលរបស់អ្នកទាំងអស់គ្នាដើម្បីអីដើម្បីយើងប្រើប្រាស់ Gmail ហ្នឹងហើយយល់ល្អអ្នកទាំងអស់គ្នាដាក់
ប្រើផ្លូវការហ្មងទៅព្រោះហ្នឹងយើងទុកប្រើប្រាស់ថ្ងៃក្រោយទៅមិនថាអ្នកនរគ្នាដូរទូរស័ព្ទសំខាន់ឲ្យតែចាក់ឲ្យមានលេខទូរស័ព្ទហ្នឹង ចាំ password គឺយើងអាចដាក់ទៅទូរស័ព្ទថ្មីបានអញ្ចឹងណាចង់ដាក់ប្រហែល account ក៏បានដែរបាក់ប្រហែលទូរស័ព្ទក៏បានដែរ Gmail មួយហ្នឹងឥឡូវកន្លែងនេះខ្ញុំគ្រាន់តែជាលើកឧទាហរណ៍ទេណាខ្ញុំដាក់ឈ្មោះថាទេសអញ្ចឹង first name របស់ខ្ញុំដាក់ឈ្មោះរស្មីអូខេរស្មីកន្លែងនេះខ្ញុំដាក់តកោទេសចុះឧទាហរណ៍អញ្ចឹងចុះតោះមកអ្នកនរគ្នាគ្រាន់ចុចពាក្យ next ទៅបានហើយអូខេសម្រាប់ថ្ងៃខែខ្ញុំឲ្យយោបល់អ្នកនរគ្នាបើសិនជាអ្នកនរគ្នាមិនធ្លាប់បង្កើតសោះអ្នកនរគ្នាគួរតែដាក់គេហៅថាថ្ងៃខែផ្លូវការរបស់អ្នកនរគ្នាឧទាហរណ៍ថាអ្នកនរគ្នាកើតថ្ងៃម៉ានខែម៉ានអញ្ចឹងនៅក្នុងអត្តសញ្ញាណប័ណ្ណរបស់អ្នកនរគ្នាអាហ្នឹងវាងាយស្រួលព្រោះយើងប្រើប្រាស់ផ្លូវការតែម្ដងហើយឥឡូវខ្ញុំគ្រាន់តែជាឧទាហរណ៍ខ្ញុំចេះដាក់សិនទៅណាអូខេខ្ញុំដាក់ថ្ងៃ12ឆ្នាំ1991អញ្ចឹងចុះ1900យាយើងដាក់1991អានេះខ្ញុំគ្រាន់តែជាលើកឧទាហរណ៍ប៉ុន្តែឧទាហរណ៍ហ្នឹង Gmail ហ្នឹងគឺខ្ញុំប្រើប្រាស់ទូរស័ព្ទរបស់ខ្ញុំគឺខ្ញុំអាចយកទៅប្រើនៅក្នុង Play Store ដទៃបានអញ្ចឹងណាសម្រាប់កន្លែង gender នេះអ្នកនរភេទអញ្ចឹងបើសិនជាអ្នកនរគ្នាភេទប្រុសយើងដាក់ប្រុសភេទស្រីយើងដាក់ស្រីទៅណាកន្លែងនេះ female ហើយ male អញ្ចឹងឧទាហរណ៍ខ្ញុំប្រុសខ្ញុំយក male អញ្ចឹងដែរណាបន្ទាប់មកអ្នកនរគ្នាចុច next នៅកន្លែងនេះអូខេអ្នកនរគ្នាឃើញចេញតម្រងមកបែបនេះបានន័យថា Gmail ដែលយើងបង្កើតមិញហ្នឹងគេឲ្យយើងរើសស្រាប់បានន័យថាយើងចង់រើសស្រឡាញ់មួយណាក៏បានណាលើឬក៏អាក្តារនេះក៏បានដែរឬក៏អ្នកនរគ្នាអត់ចង់យកស្រាប់អ្នកនរគ្នាអាចចុចអាខមនេះដើម្បីបង្កើតដាក់លេខដល់ខ្លួនឯងប៉ុន្តែឥឡូវខ្ញុំយកស្រាប់ចុះខ្ញុំឧទាហរណ៍ខ្ញុំយកខាងលើចុះរស្មីទេសលេខ 5@gmail.com ចឹងកន្លែងហ្នឹងអ្នកនរគ្នាត្រូវចាំណាអូខេយើងអាច sort មួយទុកក៏បានណាយើង screenshot វាទុកមួយខ្លាចលុបផ្លេចយើងយកអាហ្នឹងណាអូខេបន្តមកអ្នកនរគ្នាចុចលើពាក្យ next អានេះមិញខ្ញុំ sort វាទុកឯនេះចុចលើពាក្យ next ខាងក្រោមបើយើង select យកលើហ្នឹងហើយបន្តមក password កន្លែងនេះអ្នកនរគ្នាត្រូវដាក់ខ្លួនឯងហើយត្រូវចាំផងឧទាហរណ៍ថាកន្លែង password ហ្នឹងខ្ញុំឲ្យយោបល់បើសិនជាអ្នកនរគ្នាចង់ប្រើប្រាស់ផ្លូវការយូរបង្វែងអ្នកនរគ្នាអាចដាក់ជាអក្សរធំលាយជាមួយនឹងលេខអញ្ចឹងចាប់ពី8ខ្ទង់ឡើងទៅយើងដាក់ច្រើនទៅក៏ល្អហើយយើងចាំខ្លួនយើងទៅឥឡូវខ្ញុំដាក់ទេសឧទាហរណ៍ខ្ញុំដាក់អក្សរធំមួយអញ្ចឹងទៅបន្ទាប់មកខ្ញុំគ្រាន់តែលើកឧទាហរណ៍ខ្ញុំដាក់ add បូកជាមួយនឹងលេខ1 2 3 4 5 6 7 8ឧទាហរណ៍ថា2 4 6 8អញ្ចឹងអានេះខ្ញុំគ្រាន់តែដាក់ឧទាហរណ៍ណាបងប្អូនអាចដាក់ដល់ខ្លួនឯងកន្លែង password យើងចាំខ្លួនយើងហើយយើងកត់អាហ្នឹងទុកមកអញ្ចឹងកន្លែងនេះគឺយើងអាច sort មួយទៀតក៏បានដែរយើង sort វាទុកព្រោះអីយើងខ្លាចភ្លេចយើងអាចចូលមើលវិញហើយកត់ចាំចម្លងទុកទៅពេលដែលយើងធ្វើឲ្យចប់បន្ទាប់ពីដាក់ password ហើយអ្នកនរគ្នាចុចពាក្យ next អូខេកន្លែងនេះគេឲ្យយើងបំពេញទូរស័ព្ទរបស់យើងដើម្បីអីដើម្បីវាផ្ញើកូដយកមកឲ្យយើងនៅក្នុង Gmail របស់យើងអញ្ចឹងកន្លែងនេះអ្នកនរគ្នាដាក់លេខទូរស័ព្ទរបស់អ្នកនរគ្នាដែលមានស្រាប់នៅក្នុងទូរស័ព្ទវាល្អណាស់ហើយបើសិនជាមានទូរស័ព្ទ2ក៏អាចដាក់ទូរស័ព្ទផ្សេងទៀតក៏បានដែរតែគ្រាន់តែបើយកល្អដាក់លេខដែលអ្នកនរគ្នាកំពុងប្រើប្រាស់ហ្នឹងទៅវាល្អជាងឥឡូវខ្ញុំលេខហ្នឹងខ្ញុំប្រើ018 305ដូចជា305 4586 អូខេអ្នកនរគ្នាបំពេញលេខទូរស័ព្ទហើយកន្លែងនេះគេដាក់ឲ្យយើង Cambodia អញ្ចឹងយើងមិនដាក់លេខទូរស័ព្ទមកតោះមកអ្នកនរគ្នាចុចពាក្យ next ណាកន្លែងនេះវាលោតឲ្យយើងឃើញទេគេដាក់ឲ្យហើយបានថាលេខទូរស័ព្ទរបស់យើងហ្នឹងគឺនេះ Gmail របស់យើងមិញរស្មីទេសហើយខាងក្រោមនេះអ្នកនរគ្នាត្រូវកត់អាក្រោមនេះណារស្មីទេសលេខ 5@gmail.com ដើម្បីទីទៀតយើងយក Gmail ហ្នឹងទៅ connect ជាមួយនឹង account Alibaba បន្ទាប់ពីចេញអញ្ចឹងអ្នកនរគ្នាចុចទៅលើពាក្យ next អូខេអ្នកនរគ្នា scroll មកក្រោមតិចមកយកអាឡាខៀវនេះ agree អូខេកន្លែងនេះវាលោតចេញអញ្ចឹងអត់អីទេគ្រាន់តែតិចទៀតវាអូខេអ្នកនរគ្នាបាន Gmail មួយហើយអ្នកនរគ្នា
ប៉ុណ្ណឹងយើងបាន Gmail មួយហើយអ្នកនរគ្នាអាចចូលមើលបានកន្លែងនេះណាអញ្ចឹង Gmail យើងមិញនេះអ្នកនរគ្នាឃើញទេ Gmail ដែលខ្ញុំបង្កើតមិញនៅកន្លែងនេះអញ្ចឹងកន្លែងហ្នឹងយើងចង់ផ្លាស់ប្ដូរ Play Store របស់យើងដាក់ Gmail ថ្មីហ្នឹងក៏បានដែរអញ្ចឹងឥឡូវខ្ញុំផ្លាស់ប្ដូរឧទាហរណ៍ថាឥឡូវខ្ញុំចូលទៅកន្លែងហ្នឹងទៅខ្ញុំ select លើ Gmail ហ្នឹងទៅឃើញទេអ្នកនរគ្នាឃើញវីដេអូខ្ញុំឯងកន្លែងនេះអញ្ចឹងបើយើងចូលមើលបានន័យថាហ្នឹងនៅលើឃើញទេនេះ Gmail មិញដែលខ្ញុំបង្កើតហ្នឹងបានន័យថា Gmail ហ្នឹងអ្នកនរគ្នាបង្កើតហើយអ្នកនរគ្នាយកទៅដាក់ទូរស័ព្ទថ្មីមួយទៀតគ្រាន់តែវាយ Gmail ហ្នឹងចូលទៅគឺយើងហើយនឹងចាំ password ទៅបើវាសួរ password យើងវាយ password ចូលទៅគឺវាចូលទៅក្នុង Play Store ឬក៏ Google account មកអ្នកនរគ្នាអូតូឲ្យយើងហើយយើងអាចធ្វើការ download បានសំខាន់អ្នកនរគ្នាអ្នកខ្លះគាត់អត់ទាន់ចេះបង្កើត Gmail ហ្នឹងទេពេលតែទិញទូរស័ព្ទមកគាត់យកទៅឲ្យជាងដាក់គេគិតលុយ1រៀល2រៀលអីអញ្ចឹងណាគេឆាចប៉ុន្តែបើយើងចេះខ្លួនឯងអ្នកនរគ្នាអាចបង្កើតឲ្យបងប្អូនឬក៏ទិញទូរស័ព្ទថ្មីមកមិនបាច់ឲ្យគេបើកមកគេធ្វើឲ្យទេធ្វើដោយខ្លួនឯងគឺងាយស្រួលមែនទែនហើយអត់មានណាមកបន្លំយើងបានហើយយើងអាចមានសុវត្ថិភាពទៀតទៅ Gmail ហ្នឹងអូខេឥឡូវខ្ញុំចេញកន្លែងហ្នឹងទៅបន្ទាប់មកខ្ញុំចូលមក Play Store ខ្ញុំដូរដែរ Play Store ខ្ញុំដូរដែរខ្ញុំដូរដាក់ Gmail មិញដែរចុះកន្លែងហ្នឹងអូខេខ្ញុំ select ខាងលើនេះបន្ទាប់មកខ្ញុំយករបស់ខ្ញុំមិញក្រោមនេះខ្ញុំបដូរ Play Store ប្រើ Gmail ថ្មីមិញដូចគ្នាអូខេបន្ទាប់មកGoogle ជាមួយនឹង Play Store គឺខ្ញុំដូរអស់ហើយអញ្ចឹងយើងបាន Gmail មួយហើយបន្ទាប់ពីបាន Gmail ឥឡូវយើងចូលទៅបង្កើត account Alibaba តែម្ដងទៅខ្ញុំភ្ជាប់បានន័យថាវីដេអូហ្នឹងគឺខ្ញុំភ្ជាប់តែមួយខ្ញុំធ្វើរៀងយូរបន្តិចប៉ុន្តែបងប្អូនទាំងអស់គ្នាធ្វើតាមខ្ញុំទៅចេះប្រើប្រាស់តែខ្លួនឯងឥឡូវជំហានទី2នេះតាក់ទងនឹងការបង្កើត account Alibaba អញ្ចឹងដើម្បីបង្កើត account Alibaba បានអ្នកទាំងអស់គ្នាត្រូវចូលទៅ Play Store អូខេយើងកន្លែងនេះដោយសារយើង sign in ថ្មីមិញអញ្ចឹងយើងយក yes ទៅអូខេអញ្ចឹងអ្នកទាំងអស់គ្នាវាយ Alibaba ទៅនេះខាងលើនេះវាយតែ3អក្សរទៅ Alibaba វាចេញមកនេះហើយយើង select លើវាទៅបន្ទាប់មកអ្នកនរគ្នាត្រូវបង្កើត account Alibaba បានតើតើយើង install អាហ្នឹងសិនយើង install វាមកហើយរងចាំឲ្យវាពេញអ្នកនរគ្នាឃើញខ្ញុំប្រើ Gmail ថ្មីនេះដូចអ្នកនរគ្នាដឹងហើយ Gmail ហ្នឹងគឺយើងយកមកដាក់នៅក្នុង Play Store ឬក៏ Google ដើម្បីធ្វើការ register វាហើយយើងអាច download កម្មវិធីផ្សេងៗបានអញ្ចឹងណាទូរស័ព្ទថ្មីបើយើងអត់មាន Gmail ទេគឺយើង download អត់បានទេអញ្ចឹងបងប្អូនមួយចំនួនគាត់ភាគច្រើនគាត់ទិញទូរស័ព្ទទៅគាត់អត់ចេះបង្កើត Play Store គាត់ទៅជាងបង្កើតមួយសារទៀតដាក់ Facebook ដាក់អីឲ្យតាមពិតអ្នកនរគ្នាបង្កើតខ្លួនឯង download ខ្លួនឯងធ្វើខ្លួនឯងបានយ៉ាងងាយអូខេឥឡូវវាពេញហើយចឹងអ្នកនរគ្នារងចាំឲ្យវាចេញពី open ដើម្បីយើងធ្វើការ register Gmail ដែលយើងបង្កើតមិញហ្នឹងយកទៅ connect ជាមួយនឹង account Alibaba រងចាំបន្តិចទៅវីដេអូហ្នឹងរៀងវែងបន្តិចតែអ្នកនរគ្នាមើលទៅវាងាយយល់ណាហើយនៅក្នុង Alibaba ហ្នឹងអ្នកនរគ្នាដឹងហើយថាយើងចង់ទិញជារាយក៏បានជាដុំក៏បានដែរតាមពិត website ខ្លះគ្រាន់ថាដាក់លក់រាយប៉ុន្តែជាក់ស្ដែងបើខ្ញុំធ្លាប់ទិញរយៈពេល2ឆ្នាំនេះគឺតាម Alibaba ហ្នឹងងាយស្រួលទិញមែនទែនអូខេឥឡូវយើងបើកពី open នេះមករងចាំឲ្យវាដើរបន្តិចអូខេតម្រងដែលវាចេញមកមុនដំបូងពេលដែលយើងអត់ធ្លាប់បង្កើតសោះវាចេញមកដូចនេះឯងអ្នកនរគ្នាអាចចូលមើលវ៉ាន់បានប៉ុន្តែយើងអត់ទាន់ពេញលេញទេគ្រាន់តែយើងមើលទៅឃើញមុខតំណែងអ្នកនរគ្នាចង់ទិញអញ្ចឹងណាអានេះគ្រាន់ថាចេញមករូបភាពដំបូងអញ្ចឹងយើង select លើវាមួយមើលរងចាំបន្តិចរៀងអត់សូវមានអ៊ីនធឺណិតខ្ញុំថយវិញសិនខ្ញុំចុចលើវាសិនវាអត់ឲ្យកន្លែងនេះប៉ុន្តែបើសិនចេញមកអញ្ចឹងខ្ញុំសាកចូលមើលភាសាទៀត
វាអត់ឲ្យទេអ្នកថយវិញសិនអូខេឥឡូវបើសិនជាចេញមកតម្រង់លក្ខណៈបែបនេះអ្នកនរគ្នាចុចមកកន្លែងពី Alibaba ខាង My Alibaba ខាងក្រោមនេះណាយើងដើម្បីធ្វើការ register ជាមួយនឹង account អញ្ចឹងអ្នកនរគ្នាចូលមកកន្លែងនេះ My Alibaba គេចុចលើហ្នឹងមកបន្ទាប់មកវា load ចេញមកអញ្ចឹងអ្នកនរគ្នាត្រូវធ្វើម៉េចទៀតកន្លែងនេះអ្នកនរគ្នាត្រូវ register នេះកន្លែងក្រហមនេះត្រូវ register account របស់យើងណាយើងចុចកន្លែងហ្នឹងមកអូខេវា load ចេញមកតម្រង់បែបនេះអញ្ចឹងដោយសារខ្ញុំពីមុនខ្ញុំធ្លាប់បង្កើតគេហៅថា account ផ្សេង Gmail ផ្សេងអញ្ចឹងវា load យកអាថ្មីដែលខ្ញុំទៅបង្កើតមិញណាខ្ញុំយកអាក្រោមគេនេះសិនណាអូខេអានេះគេឲ្យ control continue ទៅ Gmail មិញហ្នឹងសិន Gmail ថ្មី